สมนุษย์แห่งงี้สู้โดยซาแต่แฟนนี้ปัจจุบันดังไอ้ท่าเต็มเดินเราอมโปทีวีจุดนอนน้องเนี่ยน่าก็ชิปทาบองตะปีสลายที่ได้นี่จิกาบอสไตรจมอ30 ឆ្នាំក្រោយឲ្យ fan បានដឹងจุดนอนน้องบงមានចិត្តលើគ្នាទីទួអត់ពេលថតនៅដំបងចាអានេះពិបាកញ៉េបងមានកេហ្នឹងណាបងមានកេចាំដៃបងមកជាប់អត់ទេបងមកកេសុំនិយាយពេលហ្នឹងគឺបងធម្មតាពេលថតមួយគ្នាដំបូងគឺបងនៅ single ដូចគ្នាចង់និយាយពេលហ្នឹងឯងធម្មតាពេលដែលបងនៅកំឡោះកំមុំដូចគ្នាពេលដែលថតមួយគ្នាគេស៊ីបអញ្ចឹងតើមានអារម្មណ៍ថាមួយលើគ្នាតិចតួចអត់ហ្នឹងណាបងមិនតិចតួចលើខ្លាំងមិនតិចតួចលើខ្លាំងព្រោះតើមិនដល់យើងសំដែងពេលខ្លះតើតែមានអារម្មណ៍នឹងដែរបើសំដែងទៅស៊ីគ្នាช่วยนายช่วยน้องแม่ปอตมองปอตวิตวิที่แค่ชีเขาตอนนี้หุยเลยเลยสุดท้ายชอบตังเหมือนยังไงนะฮะbà bong trên nó try cho bong của TV mình con là nơi sầm núa này chà trong pua bong với con bong sát hết tao mấy đêm mình pua bên u lao vậy tao đây du hay đây lẹ sần sao ở đây sao là phía bên đi tới sao mà khai cái đó mới khơi ô và lì vào với nó chân nó cầm lắc cầm bóng tay bóng miền chấtเลยนี่มันแม่นี่นะก่อนถ้าทำหน้ารำล้อมือนี่ได้แต่บองบ้าแม่ยังเป็นเต้นถอดมือก็สบายบ้าเนยมือก็สบายสิผัวเป็นถอดเป็นอะไรกันเลยก็เมนสเปียบยังจะนอนมุนบ้าปีจะนอนมุนลือโลกสดมุนก็รอมเนอะchắc để bong cho nó con nhà này cái hai đứa nhà bà lục bu mờ chút qua lấyแต่ไปจับถอดขยมตัวปีนี้ในปูไอ้ตีงานอันน่าจังนะไอ้ให้ก่อนที่กบาจับชิ้นนี้ให้ดอมเมามาจับชิ้นนี้วันไหนกุ้งนี่ก็ตีแล้วไปจะก็ปูเลยขณะนั้นก็จะนอนให้ก็ขืนเครียดเครียดเลยจันพอนโอนเพลงเคยจ้าอันนี้นั่งพอหัวแซ่บบองไปไหนบองจุบเนี่ยปักนี่แต่บองหรือไงเคบองบนบองเก๋กำบังกิจสัญญากำบังกิจสัญญาจำตีจำใช่ปะแต่โบงน้ำซ้ำซูเอาสักครั้งเขาหือน้ำมันสิหือไงเอาจะหือไงซินสวิตเลยเรื่องนั่งเมียนแต่สวิตนั่งเอ็นขึ้นนี่เหรอผ่อนมือแต่โบงมองนะไอ้ยันได้บอปีเยอะยังทอดแต่โบงเมนซินนั่งใช่ซินประดาแต่ยังสวิตประดาอ๋อตามลำดับเลยจะนอนนั่งทอดเลยตัวเอ็นแล้วส่วนเชฟเวงไหมจะนอนนั่งเชฟเวงจะนอนlà vậy nè bong po TV nè nè bong là vậy nèต้องดัดฟอกยังไงนั่งอมโปก็ทอดมุนขยมเรื่องจังมีระดับถ้าคือก้อนหินจับจัดปลาปอดท้ายหมดเลยจังไงก็ดอกนะขนมไปโดนวัดปลาได้บางมือเขาหนึ่งเรื่องบางมือก็ดังไอ้สไตล์นึงสไตล์ของใจก็ได้จบแสđấyใจหนาคนเตลี้ยอะไรอย่างเงี้ยไปหาไปเคยถือว่าจับหลงยงไหมจับหลงยงนี่เราไปให้เธอเพลงมือจักไปนั่งปีตะบองลางนั่งจ้าทอเรื่องนั่งจมวยก็จ้าบางบานทอเรื่องนั่งจมวยก็กิจสัญญาจ้าอากับมาในกิจสัญญาให้กันนั่งบางจับดามทอนั่งมนกอดมาเรื่องจ้าให้กอดในโซเวียตในปีลอดยังในปีลอดความเจอมาปีโซเวียตในการนั่งดอแต่เป็นนั่งเหืองตะบองบางกอดแต่แดงบานบองบานทอดมวยกอดบองไปจุกในตะบองviệcทำแบบได้รำกึศเนียมเบอร์ตั้งแบบไม่ได้ที่เธอเล่นมือขี้จังนะบองจมพวกบองไปไงตะบองไหนบองบานจุกกอดน้องเหืองนั่งบองจำกันนั่งเคยกอดในเกยเนยกระไรเกยจำดำเหยียบทอจังให้บองเบอร์เธอđấy nhá nó lên chấm đá lênไปเลยเด็กชอบเลยว่าไงโอ้ยตัวพอนี่พลายสะอาดเตะเพี้ยมาโดนอยู่ไหนเตะกันเป็นกันตั้งแต่มาปีโซเวียตนะแต่บ้องเอาเตะกอดสังหาเมนมองเราก็สะอาดเอาเงินน่ะใบได้ไงตัวทาจังมาทำไมเมนทางจังให้พวก
បងខៃបសិតអីក៏គាត់ស្អាតប៉ុនបែបដូចថាឥណ្ឌា បាទ ចាពួកគាត់ស្អាតស្អាត បែប បែប ខ្មែរ ចាបែបខ្មែរប្រុសខ្មែរអញ្ចឹងដល់ពេល មកពីជំនាន់នេះខ្ញុំសក់ខ្លី ដូចរបៀបថ្មី បាទទូថ្មី ចារបៀបថ្មី ចាតែយូរថ្មីហ្មងបង ចាដល់អញ្ចឹងទៅឃើញមួយសង្ហា បាទ តែផ្លេចភ្នែកហី ចុះបងរវិញពេលដែលបានជួបបងប៉ុលទីវីនៅក្រៅព្រោះពេលហ្នឹងបងប៉ុលទីវីថតមុនបងវិញដូចជាសាច់ច្បងអញ្ចឹង ហ្នឹងហើយគេមានពិសោធន៍ជាងខ្ញុំ បាទ និយាយទៅតួស្រីទាំងអស់គាត់ស្លៀកសុំទោសយើងឥឡូវពាក្យថា sexy បាទគាត់ sexy ស្អាតជាងគេ អូ ស្អាតណាស់បាទគាត់ស្អាតណាស់ ចាអត់តែយើងមើលវត្តជំនាញគាត់មិនគេថាស្អាតដែរតែ តែបងជំនាន់នោះគឺ sexy ខ្លាំងហ្មង បាទស្អាត ចាអត់ទេជំនាន់ហ្នឹងតែគាត់គឺស្អាតឲ្យទុយគេហៅ sexy ហីចាមិនថាឥឡូវនេះចេញគោលជាងអីគាត់ហៅ sexy ទេ មិនទេបងបើចាប់ដល់រឿង sexy មួយទេមើលតទៀតតពី sexy ហ្នឹងមក ហើយគាត់សំដែងមកនិយាយពីសំដែងវិញល្អត្រង់ថាគាត់លេងឆាល់ បាទ ខឹងអី កុំមិនកំម៉ៅនេះគឺបង និយាយតែលេង គួរឲ្យចង់ គ្រឹះ ប្រហែលរឿងដែរហ៊ានសារភាពពេលហ្នឹងប្រហែលរឿងដែរ ដែលសារ ដល់ ភាព សោះទៅមិន ថ្ងៃហ្នឹងឯង បាទ ហ្នឹងហើយ ឲ្យតំយាយមិញហ្នឹង បាទគឺទៅថ្ងៃហ្នឹងនេះ ទៅមិញជាងអីចឹងចាទៅវាបាំងទាំងហ្វេន មកពី 30ឆ្នាំជាង មកពីក្មួយចាប់ចម្រិត លើចាប់ជំរឿ ចុះសំដៅនេះមិនមែនតែក្មួយទេបង fan បងទាំងអស់គួរតែមានពេលមួយដែលបងស្រាយ ចុះឥឡូវចាស់វិញបើសិនជាឪឃើញតែបង sexy ចង់លេងស្រាប់ទៅដល់ប្លង់ឧទាហរណ៍ថាប្លង់ឥឡូវគេរੂលរៀលហ៎ខ្ញុំចង់សួរឪវិញតើឪមានអារម្មណ៍យ៉ាងណាដែរគាត់ទៅពេលដល់ស៊ីនហ្នឹង ណា ដល់ប្លង់រੂលរៀលហ្នឹង រៀងអដែរ តែឪខ្ញុំឆ្ងល់ទេជំនាន់ហ្នឹងខ្ញុំឆ្ងល់អាប្លង់អាជាស្រីដូចប្លង់គេប្លង់រំលោភប្លង់អីហ្នឹងមិនចូលចិត្តអារបៀបលក្ខណៈគាត់ទៅឃើញលឹកប្រាក់កុំហុញទៅកែប៉ោ គួតជើង គួតជើងយកមកឲ្យសោចការព្រលឹមឡើងហ្នឹងវាមិនវិញ អាហ្នឹងតាមពិតសាច់រឿងវាមានលំដាប់លំដោយមកហើយដូចយើងឥឡូវអញ្ចឹងក៏ប៉ុន្តែពេលប្រចាំងខាងនាយកដ្ឋានភាពយន្តខាងអីគេប្រកាន់គេមិនឲ្យមាននេះគេដាក់អានឹងជំនួស អូចុះមិនឃើញព្រលឹមឡើងបំមិនចឹងទេព្រលឹមឡើងស្រីធ្វើងូតទឹកហា ណែ តែជំនាន់ហ្នឹងគេលេងថាប់មែនតែនអត់ឪ ហើបដូចគ្នា អត់មែនតែនដូចឥឡូវចឹងគ្រាន់តែគេកាត់តប្លង់ជាង បាទប៉ុន្តែពេលប្រចាំងរោងប្រចាំងអីចឹងគេកាត់ចោល បាទយកតែមកប្លង់សំរុំល្មម បាទឪបាន យ ហៅ ល់ ដែរ ឲ្យអ្នកមើលយល់ថាហ្នឹងហើយ បាទ តែបានហៅដែរមែនទេឪ ហើបតើ ឪវើទៀតថា បាទ គាត់ត្រង់ឪគាត់ ពេលខ្លះគេគប់ពេលយើងថើបនៅថើបទៅយើងឆ្លៀតបានពេលហ្នឹង អ្នកបងឥឡូវខ្លួនអ្នកបងមកទៀតអ្នកបងខ្ញុំសួរវិញចេះអ្នកបងខ្ញុំចង់សួរអ្នកបងថាពេលដែលតួប្រុសពេលគេគប់ពេនៅតែថើបទៀតអ្នកបងមិនពេលយើងគិតយើងច្រែងស្មាតួនេះស្អាតតើដល់ពេលយើងមានអារម្មណ៍យ៉ាងណាពេលគេនៅតែថើបយើងយើងមានអារម្មណ៍យ៉ាងណា មែនទេគាត់ផហើយកន្លែងហ្នឹងផហ្មង ពេលគេកាត់ដែរមែនទេបង ហ្នឹងហើយកាត់កាត់ប៉ាត់ អីយ៉ា ដល់ពេលតែបងដល់ចេះចេះញ៉ាំតកាត់ខ្ញុំមានចំណុចបងឆ្លដែរបងយើងញ៉ាំ ញ៉ាំប្រកាត់ ញ៉ាំតកាត់ ទៅហើយ អត់មានចឹងមានចូល បាទ